សួស្តីមេត្រីភាពមុននឹងជំរាបខ្ញុំសូមគោរពអើយអើគុណព្រះរតនត្រ័យជាមលុបគុណមេត្តាបិតាបុព្វការីគុណគ្រូអាចារ្យគុណព្រះមហាក្សត្រគុណសម្ដេចនាយករដ្ឋមន្ត្រីគុណវត្ថុស័ក្តិសិទ្ធិក្នុងលោកីគុណទុសបារមីប្រពឹងសណោកានឹកគុណប្រកើតគុណព្រះកាលអើយគុណបចិត្តតឡោកបាលគុណទេវតាគោរពឯកឧត្តមលោកជំទាវអស់លោកស្រីជាទីស្នេហាមន្ត្រីរាជការទាំងតូចធំបន្ទាប់ពីបត់អ្នកមហង្សកាគោរពយាយតាពូមីងអ៊ំម៉ាងរួចសពគ្រប់ហើយកោសលវោហាគង់នៃខ្ញុំបាទសូមលើកយកនៅខ្លឹមសារចាប់បីដងវែងមកជំរាបជូនពុមីងបងប្អូនអ៊ំយាយតាយុវជនយុវនារីក្មួយកមាជួយថែរក្សាវប្បធម៌វប្បៈគឺថ្នាលសម្រាប់សាបព្រោះពូជធាទាំងអស់លួតលោះល្អធម៌គឺជាផ្លូវដ៏បវរស្អាតល្អយើងគ្រប់គ្នាដើរបានបវប្បធម៌រលំជាតិរលាយវប្បធម៌ពុនរាយជាតិថ្កើងថ្កានវប្បធម៌បងប្អូនញាតិសន្តានគឺអត្តសញ្ញាណជាតិខេមរាជាតិសាសមួយស្ដាប់ឲ្យបានសុទ្ធតែមានអត្តសញ្ញាណដូចគ្នាណាអញ្ចឹងយើងជាកូនខ្មែរជួយថែរក្សាវប្បធម៌ដូនតាកុំឲ្យបាត់ឡើយបានជាខ្ញុំទៅសុំលើកយកជាបីដងវែងមកថ្លែងជំរាបពូមីងអ៊ំជាបីដងវែងនេះនិយាយឲ្យចំដែលមានជោគវាសនាបានចូលបញ្ជីពេតិកភណ្ឌពិភពលោកទាំងពីថ្ងៃ30ខែវិច្ឆិកាឆ្នាំ2016អ៊ំយាយតាជាបីយើងបានចូលវាសនាបញ្ជីពេតិកភណ្ឌពិភពលោក។ ឥឡូវថ្ងៃនេះជាថ្ងៃមហោស្រពជាបីដងវែងសំដែងជំរាបថាខួបលើកទី4អ៊ំប្រុសស្រីពី30ខែវិច្ឆិកាឆ្នាំ2016ឥឡូវមកដល់30ខែវិច្ឆិកាឆ្នាំ2020ក្រសួងវប្បធម៌វិចិត្រសិល្បៈយកចិត្តទុកដាក់ធ្វើមហោស្រពជាបីដងវែងគម្រប់ខួបទី4នេះជាបីដងវែងបានចូលបេតិកភណ្ឌពិភពលោកសិល្បៈអរូបីអញ្ចឹងបានជាខ្ញុំសុំឲ្យបងប្អូនកូនក្មួយទាំងអស់ជួយថែរក្សាកុំអោយបាត់តម្រង់ជាបីដែលជាសម្បត្តិវប្បធម៌ជាអត្តសញ្ញាណជាតិយើងអ៊ំប្រុសស្រីចុះជាបីដងវែងនឹងវាមានហេតុផលយ៉ាងម៉េចខ្លះអ៊ំម៉ាយកសលវហាគង់ណៃខ្ញុំសុំបញ្ជាក់ថាមានច្រើនណាស់ជាបីដងវែងញាតប្រុសស្រីលេងជាមួយភ្លេងការក៏បានដែរអ៊ំម៉ាយអត់ទាស់ទេភ្លេងអរិយក៏បានដែរនេះរឿងជាបីមហោរីបរិជាទ្រព្យហ្នឹងក៏បានទៀតជាបីសំដែងម្នាក់ឯងច្រៀងចូលសន្តានញាតក៏សំដែងបានទៀតមិនវិបាកអីមួយទៀតចង់ច្រៀងឆ្លើយឆ្លងផ្ដោះផ្ដងពីងសំដីស៊ូប្រស្នាអ្វីជាបីក៏អាចឆ្លើយឆ្លងគ្នាបានអញ្ចឹងបានថាជាបីដងវៀងយាយកាមូមីងស្ដាប់មិនជាគួរយើងចេះជួយស្រឡាញ់ជួយយកចិត្តទុកដាក់ជួយគាំទ្រតម្រង់បើជាបីដងវាយកុំអោយបាត់នៅបន្តទៅទៀតញាតប្រុសស្រីចាប់បីយើងមិនទឹមកើតមានឥឡូវនេះអីសូមជំរាបបងប្អូនតាយាយជាបីកើតមានយូរមកហើយតើជាបីកើតពីចំណន់ណាអើយបងប្អូនយាយតាស្ដាប់សុំតាមដានអើយមុនទាំងពីព្រះអង្គបានត្រាស់ទៅទៀតញាតសន្តានមិនមានកើតឥឡូវយើងនឹងអីកើតទាំងពីមុនអង្គព្រះសម្មាព្រះអង្គបានត្រាស់ជាពិពុទ្ធយុទ្ធញាណយាយ ចុះមានរឿងយ៉ាងម៉េចបាន? ខ្ញុំគង់ណៃថាជាបៃកើតមានទាំងពីមុនព្រះអ៊ុំអើយ ព្រះតថតដែលមិនក៏មិនទាន់បានត្រះជាព្រះពុទ្ធចេញសាងប្រភ្នោះសន្សំបារមី អើចង់បានព្រះជាព្រះពុទ្ធ ព្រះពុទ្ធឆាប់ បងសុកចិត្តអត់យ៉ាងណា? សមណៈគោដំបងមិនតមិនព្រមឆាំចង្ហាន់នឹងឲ្យគ្រប់ពីពេលដូចសពថ្ងៃនេះអី។ ឆាន់តែមកពេលទេ អ៊ំយាយតា គឺថាមិនបានសែតផងនេះ ខំសិក្សាខំភាវនាជួបរាល់ថ្ងៃ ដើម្បីចង់បានព្រះជាព្រះពុទ្ធ ខំធ្វើទុក្ករៈកិរិយាជំរាបយាយតាជាច្រើនឆ្នាំ អត់ចង្ហាន់ ទាល់តែរូបកាយស្គមរីងរៃ ឡើងគង់ក៏មិនបានដែរ អត់នឹងទេ ដួលដល់ដី អត់ចង្ហាន់អត់ចំណី ដោយសារអីចង់បានទ្រាំងជាប្រពុត ដល់ស្គមចឹងទៅ។ ជំរាបបងប្អូនអ៊ំយាយតា កដៅដល់សកទេវរាជស្ដេចទេពតា គឺអង្គអិនកោសី គង់លើអាសនាមិនបានសោះ ចេះតែសាបសោះក្តៅប្រហែលថ្ងៃ បើកពនិតក៏មើលមកដី ឃើញព្រះសថតកំពុងធ្វើធរធ្វើទុក្ករកិរិយាច្រើនឆ្នាំហើយនេះ មិនបានតែអី ស្គមរីងរីដួលស្ដុកស្ដង ឥឡូវអញមិនយកជាបៃទៅដេញថ្វាយឲ្យព្រះអង្គដោះស្រាយបាសនានេះទេ ព្រះសថតក៏មិនបានព្រះជាព្រះពុទ្ធដែរ ត្រូវអង្គបជនសង្ខាខ្សៃ បើអន្តិតឃើញហើយ អ៊ំយាយតា ចាក់ពីឋានតាវតឹងចុងមកដី អើប៉ិនក្នុងនោះថាបើអញយកពិនមកដេញមានខ្សែ3 ឲ្យប្រជានោស្រីលោកដោះប្រស្នា អាខ្សែទី1 កាន់យ៉ាងតឹង យកដៃទៅកេះស្រាប់តែដាច់ផឹង បានលោកមេតខ្សែថ្មី អាខ្សែធូរបំផុត បងប្អូនយោញាតដេញមើលទៅអត់ពីរោះអីយើង បានក៏រិតខ្សែទី3 តឹងមិនតឹង ធូមិនធូ មានសំលេងពីរងដោយសំគូ អត់មានទៅមងអ្វី ព្រះតថតទ្រង់ពិចារណា អាត្មាអញឲ្យត្រូវតាមខ្សែពិនខ្សែចបៃ អើ។ ឥឡូវខ្ញុំសូមបញ្ជាក់ជូនយកលោកយាយតាបើជាបៃទេមិនក៏មាននាមថាពិនខ្សែបីរឿងពិននេះស្ដាប់ឲ្យជាបាលីជាភាសាសំស្ក្រឹតអ្នកហៅថាពិនញាតស្ដាប់ឲ្យបានប្រកបកុំឲ្យច្រឡំបងប្អូនប្រុសស្រីសំស្ក្រឹតហៅថាពិនដល់បាលីហៅថាវិណាពាក្យខេមរាខ្មែរយើងថាជាបៃអញ្ចឹងសូមបងប្អូនកុំសង្ស័យមិនជាភាសាសំស្ក្រឹតវិណាជាភាសាបាលីពាក្យជាបៃពាក្យជាបៃគឺភាសាខ្មែរជំរាបបងប្អូនពូមីងអ៊ំបងធ្វើតាមបានយកពិនយកជាបៃមកដេញថ្វាយឲ្យពិចារណាទៅប្រសាមមកព្រះអង្គបានត្រាស់ជាព្រះពុទ្ធអត់សង្ស័យបានថាជាបៃដងវាយើងនេះមិនលេងអីដើម្បីតាក់ទងដល់ព្រះពុទ្ធសាសនាចេញពីនឹងដូចខ្ញុំបានជម្រាបពីមុនស្ដាប់បងប្អូនក៏បានស្ដាប់មិនមានតែប៉ុណ្ណឹងអីដេញជាមួយភ្លេងអរៈភ្លេងកាភ្លេងមហោរីក៏បានទៀតណាផ្នែកជាបៃជារៀងឆ្លើយឆ្លងគ្នាអ៊ំតាយាយឬច្រៀងតលរឿងបុរាណរឿងអប់រំញាតិសន្តានច្រៀងបានទាំងអស់ផ្នែកជាបៃបានជាបៃយើងនឹងអង្គយោអង្គការយូនេស្កូវិភាគឲ្យគិតគូថាត្រូវចូលក្នុងបញ្ជីបេតិកភណ្ឌលោកីបានជាថ្ងៃនេះក៏សួងវប្បធម៌វិចិត្រសិល្បៈរៀបចំធ្វើមហោស្រពជាបៃដងវិញញាតស្ដាប់ឲ្យជាមានក្មួយប្រុសស្រីជាបៃមានទាំងពីចំណន់ទី1ចំណន់ទី2ដល់មកទី3ចំណន់ទី1ចង់អស់ទៅហើយនៃបងប្អូនប្រុសស្រីស្ដាប់មិនបានណាចំណន់ទី1ដូចជាចង្គម8តាបថៅដៃតាមុំសុនលួងវហាសែមវហាសិនអ៊ំស្ដាប់មិនទាន់អាចារ្យត្រីស្មានទៀនច្រើនណាស់មិនតិចទេជាបៃមានទាំងហោខ្លុយដីហោជាបៃហោឥឡូវក៏បាត់ដោលោកបងប្រៃឈួនក៏ទៅបាត់ដែរអត់នៅអីនៅតិចទេមានតែ2មានតែ3មាននិតពេលកំពូលពេជ្រគង់ណៃដល់មកចំណន់ទី2ខំសិក្សាទៅតាមក្រសួងវប្បធម៌ក៏មានខ្លះដែរញាតិប្រុសស្រីឥឡូវរៀបចំឈានបោះជារៀងទៅចំណន់ទី3 3 គឺក្មួយប្រុសកើយក្មួយស្រី ដើម្បីបន្តរៀនជាបៃតទៅទៀតដែរបានតាសុំសំណុំពោចៅស្រីចៅប្រុសឲ្យចេះជួយស្រឡាញ់ចេះជួយថែរក្សាជាបៃដងវែងយើងទាំងអស់របស់ជាតិយើងទេមិនមានជាតិដទៃចុះមកក្មួយខ្មៅក្មួយក្មួយចៅចៅមិនព្រមជួយថែជាបៃដងវែងរបស់ខ្មែរបានណានាជួយថែចៅប្រុសស្រីតាអ៊ំសប្តាហ៍ថ្ងៃនេះគង់ណៃខ្ញុំកាន់តែជារៀនណាស់ហើយក្មួយប្រុសស្រីសុំក្មួយជួយបន្តវេនកុំឲ្យបាត់តម្រង់ជាបៃផ្នែកខាងវប្បធម៌ជាតិយើងក្មួយប្រុសស្រីអើដើម្បីឲ្យបានគង់វង្សល្អបន្ទាប់ពីរាប់រៀបផ្នែកជាបៃគង់ណៃខ្ញុំសុំពូមីងបងអ៊ំក្មួយប្រុសក្មួយស្រីក្នុងសង្គមឲ្យជួយថែវប្បធម៌ជាតិយើងទៀតញាតិប្រុសស្រីជួយថែអើយប្រពៃណីទំនៀមទម្លាប់ខ្មែរកុំឲ្យបាត់ណៃទាំងពីពាក្យខ្មែរអ៊ំប្រុសស្រីដើម្បីជួយថែកុំឲ្យបាត់អស់លោកជ្រាបហើយថាវប្បធម៌គឺជាអត្តសញ្ញាណជាតិខេមរាចុះបើយើងមិនថែរក្សាឧទាយើងជាតិខ្មែរអ៊ំប្រុសស្រីសូមជួយថែឲ្យគង់វង្សកុំឲ្យពាក្យខ្មែរបាត់លិចលង់កុំឲ្យវប្បធម៌ខ្មែរបាត់លិចលង់ឲ្យនៅគង់វង្សជាប្រកដីបានសពថ្ងៃនេះបើតាមគង់នៃខ្ញុំស្ដាប់ទៅអ៊ំយាយតាមានបាត់ពាក្យខ្មែរយើងខ្លះហើយណាបងប្អូនជ្រាបទេសពថ្ងៃទៅយកពាក្យជាតិសាសន៍គេដទៃមកប្រើវិញណាពាក្យខេមរាយើងមិននិយាយអីប៉ុនមិនមានទាំងអស់ទេអ៊ំស្ដាប់មិនបានមានបុគ្គលខ្លះអត់ព្រមនិយាយភាសាខ្មែរយើងទេញាតិដណ្ដាមចុះមិននិយាយពាក្យភាសាខ្មែរហ្នឹងពាក្យអ្វីអ៊ំមកស្ដាប់ឲ្យទាន់ខ្មែរយើងនិយាយថាអរគុណបងប្អូនធ្លាប់ដឹងពីដើមមកហើយមិនភ្លេចអីបងប្អូនអ៊ំមីងពូឥឡូវគេនិយាយតែ thank you អត់ព្រមនិយាយថាអរគុណអីចុះពាក្យ thank you ហ្នឹងពាក្យណាគេមិនមានពាក្យខ្មែរទេគឺពាក្យគេជាតិសាសន៍ដទៃពាក្យខ្មែរថាអរគុណស្ដាប់ឲ្យទាន់អ៊ំប្រុសស្រីអើ បាត់ពាក្យមួយទៀតគឺពាក្យអ្វីបាត់ពាក្យជំរាបសួរពាក្យសួស្តីគេមកនិយាយថា hello hello មួយទៀតពាក្យយល់ព្រមយាយតាពូមីងអ៊ំខ្លះគេមិនព្រមនិយាយតែយល់ព្រមអីបើតាមខ្ញុំឮខ្ញុំមិនភ្លេចទេគេនិយាយថា OK លោកប្រុសស្រីយើងបានតែពាក្យខ្មែរគេយើងមានបាត់ខ្លះហើយនៃបានជាខ្ញុំគង់នៃសំណុំពោក្មួយប្រុសក្មួយស្រីសន្តានតាយាយជួយថែកុំឲ្យបាត់បើចេះនិយាយជាមួយជាតិសាសន៍គេខ្ញុំគង់ថ្ងៃអត់ថាទេនិយាយចោះលោកប្រុសស្រីបានមកនិយាយគ្នាភាសាខ្មែរគ្នាឯងទៅវិញទៅមកអត់អរគុណមានតែ thank you អត់ជំរាបសួរសួស្តីមានតែ hello អត់ឆ្លើយទៅយល់ព្រមទេអ៊ំពូឆ្លើយទៅ OK ទៅវិញអីបានតែខ្ញុំទៅសុំឲ្យលោកជួយថែកុំឲ្យពាក្យខ្មែរបាត់ឡើយនៃអើជំរាបបងប្អូនជាទីមេត្រីដើម្បីរក្សាឲ្យពាក្យខ្មែរយើងនៅគង់វង្សជាប់បណ្ដៅពាក្យខ្មែរឲ្យរៀនពាក្យជាតិសាសន៍គេឬទេឬមួយមិនឲ្យដែរថារៀនចោះបើកសិទ្ធបើកសេរីបានបើចេះភាសាគេអាណិតកំចោលពាក្យខ្មែរលោកប្រុសស្រីអើនេះកុំអន់ចិត្តខ្ញុំអ្នកច្រៀងស្បៃគ្រាន់តែជួយរំលឹកដាស់តឿនទេបងប្អូនក្មួយកមារាកមារីយុវជនយុវតីកុំអន់ចិត្តនឹងខ្ញុំអ្នកស្បៃដើម្បីគិតគូរពិចារណាមួយទៀតខ្ញុំសូមបញ្ជាក់ថាប្រពៃណីខ្មែរយើងមានរឿងស្លៀកពាក់ក៏មានក្បាត់ខ្លះទៀតទៅហើយដែរនៃសម្លៀកបំពាក់ខ្មែរមានបុណ្យមានការម្ដងម្ដងជំរាបពូមីងអ៊ំប្អូនបងសំពួតហូលអោបាក់ស្អាតខ្លាំងណាស់ញាតប្រុសស្រីសំរុំនឹងជាតិខ្មែរបណ្ឌិតសពថ្ងៃនេះមានខ្លះដែរគេមិនស្រឡាញ់ហូលអាសពុតហូលអោបាំងនឹងអីបងប្អូនសម្លឹងមើលគេស្រឡាញ់តែអាខើចលើក្រមខ្លីខើចលើក្រមខ្លីហ្នឹងគឺបោះអ្នកណាញាតប្រុសស្រីមិនមានខ្មែរយើងអីជាតិសាសន៍ដទៃរបស់គេទេខ្ញុំមិនថាទេបើបានជួលចិត្តដែរបើដូចដើរកំសាន្តក្មួយក្មួយស្លៀកពាក់ចុះខ្ញុំក៏មិនថាឡើយនេះគឺដើរកំសាន្តញាតប្រុសស្រី ប៉ុន្តែយើងទៅបន់ទៅវត្តវ៉ាត្រូវសម្ពុតហូលអោបៈតាមប្រពៃណីតាមសាវតាជាតិសាសយើងក្មួយស្រីចុះបើយើងទៅបន់ទៅចូលឆ្នាំឬដូនតាបុណ្យកឋិនឬបុណ្យផ្កាពាក់អាវខាយលើក្រមក្លៃมันគឺបោះខ្មែរទេសូមក្មួយរេគិតសេចក្តីឲ្យបានយល់ដឹងទាំងប្រក្នុងស្រីជាតិសាសដតីខោអាវគេទេខ្លះម៉ែឪប្រាប់ចៅគេមិនស្ដាប់គេធ្វើមិនដឹងខ្លះម៉ែឪប្រាប់គេទៅជាខឹងគេមិនចូលចិត្តនឹងអីគេថាម៉ែឪរាប់អានទៅចាស់កំរិលចែកដែលគេថ្មីលិចដែនមិនចូលចិត្តអីថាបើលិចដែនរបស់ខ្មែរឪម៉ែគាត់ក៏មិនថាអីទោះតែស្លៀកពាក់ជនជាតិសាសគេញាតប្រុសស្រីបានជាឪពុកម្ដាយហាមខត់កូនបានដល់ឡូវក៏មួយទាំងអស់អ៊ំក្រើនរំលឹកប៉ុណ្ណឹងទៅចោះសុំក្មួយកំអន់បតីសុំក្មួយជួយរក្សាប្រពៃណីនេះដូនតាយើងកុំឲ្យបាត់អីមួយទៀតអ៊ំចង់រំលឹកប្រពៃណីដែលយើងជួបគ្នាធ្លាប់លើកដៃសាពះឥឡូវមានបាត់ខ្លះមិនសូវសំពះច្រើនទៅចាប់ដៃបកខ្មែរចាស់យើងពីបុរាណអ៊ំស្ដាប់ឲ្យបានទៅជួបគ្នាហើយបន្ទន់ប្រានអនសេរិស័យលើកដៃជំពះជំរាបសួរយាយតាមីងពូអត់ចោលអីឥឡូវបាត់លើកដៃសាពះអស់ហើយនៃបែរមកចាប់ដៃគ្នាវិញណាខ្ញុំរៀបរាប់មកប៉ុណ្ណឹងឲ្យអស់លោកដឹងទាំងស្រីប្រុសទាំងពីបីដងវិញមានប្រយោជន៍យ៉ាងមិនខ្លះបងប្អូនស្ដាប់ច្បាស់ទាំងប្រុសទាំងស្រីដោយខ្ញុំជំរាបថាមានច្រើនផ្នែកជាបីដងវែងនឹងមិនតិចអីភ្លេងអារៈភ្លេងកាភ្លេងមហោរីក៏លេងបានអត់ពិបាកអីច្រៀងទោលច្រៀងឆ្លើយឆ្លងបត់ជាបីអាលោកប្រុសស្រីបានទាំងអស់ឥឡូវជាបីដងវែងយើងចាប់ពីឆ្នាំ2006 30ខែវិច្ឆិកាបានចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកា សិល្បៈអរូបី បានជាថ្ងៃនេះវប្បធម៌វិចិត្រសិល្បៈយើងបង្កើតជាមហោស្រពជាបៃដងវិញញាតប្រុសស្រី អស់លោកក៏បានជ្រាបទាំងប្រុសស្រី ហើយមួយទៀតខ្ញុំក៏បានរំលឹកថា កុំឲ្យបាត់វាខេមរា ទាំងពីអរគុណ ជំរាបសួរសួស្ដី ជំរាបលា យល់ព្រម សូមកុំបោះបង់ចោលអ្វី មាននេះក្មួយប្រុសក្មួយស្រី មានតែយើងខ្មែរទាំងអស់គ្នានឹងហើយទេ ជួយថែរក្សាកុំឲ្យបាត់បង់អី ដើម្បីរក្សាឲ្យបានគង់វង្ស មួយទៀតខ្ញុំសូមជំរាបអប់រំដល់ក្មួយស្រីប្រុស កូនខ្លះអត់ដឹងគុណឪពុកម្ដាយសោះ នៅទូននានព្រៀនបដៅគេមិនស្ដាប់អីទេ អំពើណាដែលមិនល្អ ម៉ែពុកប្រាប់កូន កូនខ្លះក៏គេមិនស្ដាប់អី មិនត្រឹមតែប៉ុណ្្នឹងទេ ញាតប្រុសស្រី អើខ្លះគេហ៊ានវ័យឪពុកម្ដាយទៀតផងណា គ្មាននឹកអាណិតពុកម៉ែអើយ ដែលខំថែទាំងពីតូច ដល់ពេលធំចិត្តកាយខូច ពុកម៉ែនិយាយមិនស្ដាប់អី នៅតែប្រទុះត្រឡោតផ្ដោតចិត្តជេរដល់ឪពុកម្ដាយអ្នកមានគុណបុព្វការី យើងធ្វើជាកូនសុំស្ដាប់អ្នកមានគុណផង នៃក្មួយប្រុសក្មួយស្រី កុំតតឹងម្ដាយឪពុក គង់នៃខ្ញុំបានរៀបរាប់ជូនបងប្អូនស្ដាប់ ទាំងស្រីប្រុសពូមីងយាយតា យុវជនយុវនារីទាំងអស់ ក៏មួយកមារាកមារី ពាក្យទាំងប្រមាណដែលខ្ញុំលើកមក ក្រែងមានជ្រុលជ្រួហួសពាក្យហួសសម្ដី ញាតជ្រាបហើយ កុកហលើមេឃលេងអីជាប់ជុង អន្ទុំទៅដល់ភុក ពុំមានអ្នកស្រុកចាប់យកទៅឆាខ្ញី រើទេសភ្លើងកង់រាប់រយពាន់ គង់វិលមិនទាន់ឡាល់ចូលព្រៃ តម្រាំដូចខ្ញុំអ្នកច្រៀងជាបី មកពាក្យពោលទៅមិនគប្បី សុំត្រាបណីខ្ញុំផងណា។ ឡូវបន្ទាប់ពីសំណូមពរហើយនឹងសុំទោសក្រែងមានឆ្គងក្រែងមានខុសសូមលោកអត់ទោសមេត្តាត្រាបណីឥឡូវមិនដឹងនៅប៉ុន្មាននាទីខ្ញុំឯនេះក៏អស់កម្លាំងក៏សំណូមពរពូមីងអ៊ំបងក្រែងមិនបានជាប់សពសេចក្តីខ្ញុំសូមលើកពិធីពរជោគជ័យបវរមហាសួស្តីទីមួយសូមជូនពរដល់ទៅសម្ដេចនាយករដ្ឋមន្ត្រីព្រមទាំងសម្ដេចកតិព្រឹទ្ធបណ្ឌិតបុណ្យរានីចៅប្រុសចៅស្រីសូមឲ្យឈ្នះមានសត្រូវទាំង8ផ្លូវសូមឲ្យសម្ដេចទាំងពីរមានរិទ្ធរាសីចៅប្រុសកាយចៅស្រីប្រកបជោគជ័យគ្រប់ពេលវេលាសូមជូនពរជោគជ័យបវរដល់មហាជននៅគ្រប់ទិសគ្រប់តំបន់សូមឲ្យបានសុខសួស្តីសូមកុំឲ្យមានគ្រុនក្តៅរងាបានសុខជារៀងរាល់ថ្ងៃសូមឲ្យឈ្នះជំងឺ COVID-19 កុំឲ្យមកប៉ះពាល់ដល់ខ្លួនបានអីសូមឲ្យវារលាយជាហោសេកម្មបអស់លោកប្រកបការងារអវៈអ្វីដាក់ដាំដល់ដីសូមឲ្យកើតដោះកើយទាំងពីបព្រាយខំមនោះអលឹកពេញប៉ោះតែសងស្ពៃពូតស្រូវអំពៅជែកលពៅចលាច់សនដែកដីអើយស្វ័យខ្នោលមុនតណោទិស័យអ្នកប្រាំងរុនព្រៃទីបសេដាហើយអើយពួក4ប្រការនិងសម្បត្តិ3សូមឲ្យលោកប្រុសស្រីបានដូចបំណងដល់លោកយាយលោកតាពូមីងមីងបងជួបពោ4ប្រការនិងសម្បត្តិ3អាយុវណ្ណៈសុខៈពលៈបានដល់លោកអ្នកទាំងប្រុសស្រីសម្បត្តិមនុស្សទេវតាសម្បត្តិនិព្វានជាឋានផុតទុក្ខញាតិប្រុសស្រីសូមឲ្យបានសុខសួស្តី សម្រេចជោគជ័យដោយប្រាថ្នាហើយអើយ សម្រេចជោគជ័យដោយប្រាថ្នា។